តើបន្ទាត់ម៉ៃយេនេះជាអ្វីឥឡូវយើងមើលតនន័យតន័យរបស់យើងនេះគឺជាតនន័យនៃពីអថេពីអថេ x y x នេះវាមាន1វាតាក់ត្រូវគ្នានឹង3ឃើញណាពីអថេនឹង1 3 2 4 3 5គឺវាតាក់តងគ្នានេះពីអថេនឹងតាក់តងគ្នាកាលណាវាតាក់តងគ្នាបើយើងបកស្រាយតន័យពីរនឹងតាក់តងនេះយើងបកស្រាយវាបានជាចំណុច1 3បានចំណុច1 2 4បានចំណុច1 3 5បានចំណុច1អញ្ចឹងយើងបានចំណុចអញ្ចឹងបានចំណុច6នេះអញ្ចឹងកាលណាតន័យនៃពីអថេតន័យនៃពីអថេបើយើងបកស្រាយទៅជាចំណុចនៅក្នុងប្លង់ x o y អញ្ចឹងយើងឃើញថាចំណុចទាំងអស់នេះអត់រត់ត្រង់គ្នាទេការមេរៀនមុនគឺថាមានចំណុចខ្លះរត់ត្រង់គ្នាកាលណារត់ត្រង់គ្នាយើងអាចគូបន្ទាត់មួយកាត់ចំណុចទាំងនេះហើយយើងអាចផ្អែកតាមបន្ទាត់នោះយើងអាចព្យាករប៉ុន្តែចំណុចនេះយើងមិនអាចគូបន្ទាត់មួយកាត់តាមចំណុចទាំង6នឹងបានទេព្រោះវារត់អត់ត្រង់គ្នាទោះយ៉ាងទោះបីយ៉ាងនេះក៏ដោយបើទោះបីវារត់មិនត្រង់គ្នាក៏ដោយក៏គេអាចគូបន្ទាត់មួយគូបន្ទាត់មួយបើមិនបានកាត់តាមចំណុចទាំងអស់នេះក៏អាចយើងអាចគូបន្ទាត់មួយគេចង់ឲ្យយើងគូបន្ទាត់មួយគឺប្រហែលគឺធ្វើម៉េចបន្ទាត់ហ្នឹងលៃឲ្យនៅក្បែរចំណុចទាំងនោះពិតមែនតែមិនបានកាត់បន្ទាត់តែមិនអាចកាត់ចំណុចទាំងនោះក៏ដោយតែឲ្យតែបាននៅក្បែរវាអញ្ចឹងបន្ទាត់នេះហៅបន្ទាត់ម៉ៃយេបន្ទាត់ម៉ៃយេគឺបន្ទាត់ដែលនៅក្បែរចំណុចទាំងនោះបើយើងគូបន្ទាត់នៅក្បែរចំណុចទាំងនោះបានហើយបន្ទាត់នេះគេអាចព្យាករបន្ទាត់នេះគេអាចយកទៅព្យាករអមាថាព្យាករយ៉ាងម៉េចបើយើងដឹងថាបើ1បើ x ស្មើនឹង1 y ស្មើនឹង3បើ x ស្មើនឹង2 y ស្មើនឹង4ឧទាហរណ៍អញ្ចឹងបើ x ស្មើ6 y ស្មើ9យើងអាចព្យាករថាបើ x ស្មើនឹង10ថ្ងៃក្រោយ x ស្មើនឹង10ឧទាហរណ៍នោះយើងអាចព្យាករថាតើ y នឹងស្មើប្រមាណ y ស្មើប្រមាណយើងអាចព្យាករបានតាមរយៈសមីការនៃបន្ទាត់ដែលនៅក្បែរនឹងគេអាចយកបន្ទាត់នឹងធ្វើជាតំណាងតន័យទាំងនេះបានហើយអញ្ចឹងបន្ទាត់នឹងគេហៅអីបន្ទាត់នឹងហើយគេហៅបន្ទាត់ម៉ៃយេអញ្ចឹងយើងត្រូវរកសមីការនៃបន្ទាត់នេះតើសមីការបន្ទាត់នេះគេរករបៀបយ៉ាងដូចម្ដេចទៅរកយ៉ាងដូចម្ដេចរបៀបរកនេះគេថាអញ្ចេះគេថាពិតមែនតែតន័យនេះមិនរត់ត្រង់គ្នាតែគេតាំង G ជាចំណុចមួយ G ជាចំណុចអីគេថា G ជាចំណុចមធ្យមនៃគេយកតិនគេចែកតិន័យជា3ខ្ញុំចែក G អង G អងហ្នឹង x អងខ្ញុំយក1បូក2បូក3ចែក3បាន2អាប់ស៊ីសវាបាន2ហើយ y ជាអរណេ y ជាអរណេយើងយក3បូក4បូក5ចែក3ដែរអញ្ចឹងខ្ញុំបូកទៅខ្ញុំចែកគ្នាទៅខ្ញុំឃើញស្មើនឹង4អញ្ចឹង G អងនេះ G អងជាចំណុចមួយចំណុចគេហៅចំណុចមធ្យមនៃ3ចំណុចនេះយើងចែកតិន័យជា2ជាតិន័យយើងផ្ដុំតិន័យជាក្រុមមួយក្រុមហ្នឹងយើងតាំងដោយ G អងយើងរកបានអាប់ស៊ីបានអរណេចំណែកមកក្រុមនេះទៀតមកក្រុមនេះគឺខ្ញុំក៏ផ្ដុំវាដែរផ្ដុំវាទៅមកក្រុមនេះតិន័យម្ដុំនេះខ្ញុំផ្ដុំវាទៅបាន G G2 G2 ហ្នឹងអាប់ស៊ីវា x2 គឺគេបូកយក4បូក5បូក6ចែក3ដែរគឺខ្ញុំរកទៅគឺ5 G Y2 ខ្ញុំរកគឺ8ពេលនោះខ្ញុំបានចំណុច2គឺ G អង G2 អញ្ចឹងបន្ទាត់នេះវាត្រូវកាត់អីបន្ទាត់នេះត្រូវកាត់ G អងបន្ទាត់នោះវាត្រូវកាត់អីបន្ទាត់នេះត្រូវកាត់ G បន្ទាត់នេះវាអាចអាម៉ា C អងកន្លែងចុះ C អង C អងបន្ទាត់នេះវាអាច G អង្គចែកដនយើងរកទៅវាឃើញវាចប់អត់នេះបន្ទាត់នេះចប់នេះមួយរកដល់គឺ G អង្គ G អង្គមួយតបមកយើងឃើញ G ដឺនេះ5 5 8 5 8ចំកន្លែងនេះនេះ G ដឺនេះយើងគឺបន្ទាត់ម៉ៃយ៉ែនេះវាកាត់តាម2ចំណុច GA G2 បន្ទាត់នេះកាត់តាម GA G2 ជាងយើងអាចរកសមីការនឹងបានណាយើងអាចរកសមីការនឹងបានណាកាលណាសមីការនៃបន្ទាត់មួយកាត់តាមពីចំណុចយើងអាចរកបានតាមរូបមន្តនេះតាមរូបមន្តនេះតាមយករូបមន្តនេះ y ដល់ y អចែក x ដល់ x អ x y 2ដល់ y y 2ដល់ y អ x 2ដល់ x អតម្លៃនេះសិតឲ្យហើយព្រោះថា x 2ស្មើ x អនេះស្មើនឹង2 y អស្មើនឹង4អញ្ចឹងយើងធ្វើលេខទៅយើងបានសមីការអីគណនាទៅបានសមីការនេះសមីការនេះជាសមីការបន្ទាត់អីសមីការនេះជាសមីការបន្ទាត់ម៉ៃយេនេះដូចជាសង់អញ្ចឹងបានសមីការហ្នឹងយើងអាចព្យាករបានណាយើងឥឡូវយើងពិនិត្យមើលមើលតាសមីការនេះវាបន្ទាត់នេះវាត្រូវនឹងអានេះអត់ត្រូវនឹងត្រូវអាចយកជាបានការអត់វាត្រូវទៅនឹងអាប់ស៊ីអត់នៃត្រូវនឹងអត់យើងចង់ផ្ទៀងឥឡូវយើងផ្ទៀងខ្ញុំឲ្យ x ស្មើនឹងបើខ្ញុំឲ្យ x ស្មើនឹង3បើខ្ញុំឲ្យ x ស្មើនឹង3ខ្ញុំគណនាតាតើ y ស្មើនឹង5អត់ខ្ញុំគណនាទៅវាឃើញ5ជាងតិចឃើញ5ជាងតិចពិតមិន5ទេតែ5ជាងតិចគឺយើងអាចយកជាការបានណាឥឡូវ x ស្មើ6 y ឃើញ9 x ស្មើ6 y ស្មើ9ជាងតិចអញ្ចឹងសមីការនេះនេះជាសមីការនៃបន្ទាត់ម៉ៃយ៉ែនេះគឺថាយើងអាចយកបន្ទាត់នេះធ្វើជាតំណាងតិន្នន័យវាបានពីព្រោះថាតាមសមីការនេះបើយើងឲ្យតម្លៃ x បើយើងឲ្យតម្លៃ x យើងរកតម្លៃ y តម្លៃនេះវាសឹងថាបើយើងឲ្យ x ស្មើនឹង3 y ស្មើនឹង5ជាងតិចវាប្រហាក់ប្រហែលវាប្រហាក់ប្រហែលពិតមែនតែវាមិនត្រូវដូចតន្ន័យយ៉ាងណាក៏ដោយតែប៉ុន្តែយើងថាអាចថាយកជាការបានអាចយកវាទស្សទាយឬក៏ព្យាករតទៅមុខបានព្យាករមករក x ស្មើនឹង10 x ស្មើនឹង10 y ស្មើបានយើងអាចព្យាករបានយើងអាចយកវាព្យាករបានឧបមាគេឲ្យ x ស្មើនឹង12ខ្ញុំចង់ព្យាករណាព្យាករ x ស្មើ12ចង់ព្យាករវាតទៅមុខទៀតតា y ស្មើបានបើ x ស្មើ12 12ចែកនឹង3ទៅវាគឺ4 4គុណនឹង4វា16 y ស្មើបានហ្នឹង y ស្មើហ្នឹងគឺ16 16ជាងតិច16បូក16 4 4ចែក3 1ជាងតិចអញ្ចឹងយើងប្រហាក់ប្រហែលប្រហាក់ប្រហែលជា17បើ x ស្មើ12នោះ y ប្រហែល17 1 1 3 17ជាងតិច17 1ភាគ3អញ្ចឹងបើយើងឲ្យ x ស្មើ12តាមសមីការនេះយើងដឹងថា y គឺប្រហែលជា17 1ភាគ3អញ្ចឹងបន្ទាត់នេះបន្ទាត់ម៉ៃយេនេះជាបន្ទាត់ម៉ៃយេនេះគឺតំណាងឲ្យទិន្នន័យទាំងនេះសមីការបន្ទាត់នេះអាចឲ្យយើងព្យាករថាថ្ងៃក្រោយ x កាន់តែធំទៅយើងឃើញ y ក៏កាន់តែធំទៅយើងអាចព្យាករវាបានដោយយើងប្រើសមីការបន្ទាត់នេះដើម្បីព្យាករតម្លៃតទៅមុខទៀតបានតម្លៃ x x ដែលវាស្មើនឹងតទៅមុខទៀត x ស្មើប្រមាណយើងអាចរក y បានវាតាក់ទងនេះតាក់ទងនេះតាមរយៈសមីការនៃបន្ទាត់នេះ